ថាសូនាងសូអេណេសូអាយនាងសូណាអូនណៃថាសូនូសូលាមមទៅបូបងបូនៅវត្តអេណាលាមមទៅបូបងបូនៅវត្តអេណាបងបូវត្តចំបៃថាបងបូនៅវត្តចំបាហើយណេបងបូវត្តចំបៃថាបងបូនៅវត្តចំបាសួរបងបូវត្តណាថាចង់ជូននៅចង់ហាន់សួរបងបូវត្តណាថាចង់ជូននៅចង់ហាន់មកទេមានក្ដែងថាស្រឹកក្រៃអើយនាងហាន់ហេណេមកទេនាងក្ដិចថាស្លឹកក្រៃអើយនាងហាន់សូមជូនចង់ហាន់ធ្វើបន់នៅវត្តជុំអងសូមជូនចង់ហាន់ធ្វើបន់នៅវត្តជុំអងចាំចាំបោះម្ដាយថ្លៃថាទឹកដោះណេះម្ដាយថ្លៃអេណេទឹកដោះម្ដាយថ្លៃថាទឹកដោះណេះម្ដាយថ្លៃទឹមក្បាលដំរីបងលីស្រីចូលបុងទឹមក្បាលដំរីបងលីស្រីទៅវត្តចូលបុងម៉ែមានពីតណ្ដប់ថាអ៊ំមាននំភីមួយហេណេម៉ែមានពីតណ្ដប់ថាអ៊ំមាននំភីមួយកូននាងកំបីព្រួយធ្វើចិត្តឲ្យល្អល្អកូននាងកំបីព្រួយថាធ្វើចិត្តឲ្យល្អល្អនេះអើយបងនេះថានេះអើយអើយបងនេះហេណេនេះអើយបងនេះថានេះហើយអើយបងនេះក្បាលពាក់លំផាស្មាបងស្បៃខៀវលឿងក្បាលពាក់លំផាស្មាបងស្បៃខៀវលឿងនឹកស្រណោះផ្កាយព្រឹកថានឹកស្នោណោផ្កាយព្រឹកហេណេស្រណោះផ្កាយព្រឹកថានឹកស្នោណោផ្កាយព្រឹកអូនលួចហៅបងសឹកអន់គិតណាអូនប្រសាអូនលួចហៅបងសឹកអន់គិតណាអូនប្រសាស្រណោះព្រះសំបងថានឹកស្នោនោះព្រះសំបងអេណេស្រណោះព្រះសំបងថានឹកស្នោណាព្រះសំបង
មើលទៅអ្នកខំប្លង់ព្រះសម្បងពលអណាស់មើលទៅខំប្លង់ព្រះសម្បងពលអណាស់ល្អទាំងខ្ចីថាល្អអូយទាំងចាំងហេណេល្អទាំងខ្ចីថាល្អនោះទាំងចាំងព្រះសម្បងល្អណាស់ព្រះម្ចាំងព្រះសន្តានាព្រះសម្បងល្អណាស់ព្រះម្ចាំងព្រះសន្តានាឧបត្ថម្ភធំដោយក្រុមហ៊ុនជីបម៉ុងគ្រុបសហការឧបត្ថម្ភដោយបុរីលេងណាវត្រាជាងស៊ីមីញូសិកសេនធ័រនាំជួបផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីៗលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់ជាងស៊ីមីញូសិកសេនធ័រ